ក៏ក្រៅត្រង់ព្រះសីហនុតែម្ដងក្រោយពេលដែលកម្លាំងការិយាល័យបាត់ល្មើសគ្រឿងញៀនដឹកនាំដោយលោកវរៈសណៃត្រីឡុងគឹមហួរដែលជានាយការិយាល័យបាត់ល្មើសគ្រឿងញៀនបានធ្វើការចោទឆែកឆេរនិងបង្ក្រាបកន្លែងរក្សាទុកនិងប្រើប្រាស់គ្រឿងញៀនស្ថិតនៅចំណុចក្រុម8ភូមិ3សង្កាត់4ក្រុងព្រះសីហនុខេត្តព្រះសីហនុកាលពីថ្ងៃទី24ខែមករាឆ្នាំ2020នៅក្នុងប្រតិបត្តិការដែលដឹកនាំដោយលោកវរៈសណៃត្រីឡុងគឹមហួរដែលជានាយការិយាល័យបាត់ល្មើសគ្រឿងញៀនសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន4នាក់រួមទាំងវត្ថុតាងមានដូចជាម្សៅសថ្លាចំនួន2ទម្ងន់ 2.30 ក្រាមថ្នាំ K ចំនួន2កញ្ចប់ទម្ងន់ 1.66 ក្រាមថ្នាំបៃតងចំនួន6ទម្ងន់2.82 ក្រាមកញ្ឆាមូជាបារីចំនួន4ដើមដែកកេះចំនួន5និងទូរស័ព្ទដៃចំនួន1គ្រឿងជនសង្ស័យទាំង4នាក់ដែលសមត្ថកិច្ចធ្វើការឃាត់ខ្លួនមានឈ្មោះដូចតទៅទី1ឈ្មោះស្រុនសុកថៃលីនភេទស្រីអាយុ19ឆ្នាំជនជាតិខ្មែរមុខរបរបម្រើនារីខារ៉ាអូខេទី2មានឈ្មោះសុតរចនាភេទស្រីអាយុ19ឆ្នាំជនជាតិខ្មែរមុខរបរនារីបម្រើការ៉ាអូខេជនទី3មានឈ្មោះនីនាងតូចភេទស្រីអាយុ19ឆ្នាំមុខរបរនារីបម្រើការ៉ាអូខេទី4មានឈ្មោះណានខៃភេទប្រុសអាយុ25ឆ្នាំជនជាតិចិនមុខរបរបុគ្គលិកសន្តាគារក្រោយពេលឃាត់ខ្លួនជនសង្ស័យរួចហើយសមត្ថកិច្ចបានកសាងសំណុំរឿងដើម្បីចាត់ការជនសង្ស័យបញ្ជូនទៅសាលាដំបងខេត្តដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់